bạnនេះគឺវិធីងាយៗក្នុងការចំបកងដែលយើងចាប់ផ្ដើមពីការទិញបន្ទះឫស្សីបាទយកមកសកវាឲ្យរៀងស្អាតតិចទៅបាទសកវាស្អាតតិចទៅហើយយកទៅវាយចេញជាស៊ុំសម្រាប់ពាត់ដាក់តង់កស៊ូបាទឃើញទេបាទនេះគឺយើងវាយបាទឫស្សីយើងវាយពាត់អញ្ចឹងកម្ពស់ប្រហែលជាមិនដល់កន្លះម៉ែត្រផងទេបាទអញ្ចឹងយើងដាក់មកអញ្ចឹងមកហើយនេះដោយសារវាទ្រង់ទ្រាយតូចអញ្ចឹងយើងធ្វើទៅតឹងតែ2ម៉ែត្រទេហ្នឹងទៅតឹងតែ2ម៉ែត្រទេហើយបដោយមកប្លុកយើងស្រឡាញ់1ម៉ែត្រតាមចិត្តអញ្ចឹងមកបាទណែនេះជំហានទី1នេះគឺ6ម៉ែត្របាទបដោយ6ម៉ែត្រហ្នឹងហើយនេះប្លុករៀងវែង6ម៉ែត្របងប្អូនបាទហើយដោយសាររោងហ្នឹងគឺវែងបាទទៅដល់នោះបាទ12ម៉ែត្រទាំងអស់បាទនោះជាងកំពុងសក់ហ្នឹងបាទហើយយើងមានដំបូលបាទនេះដំបូលវាយើងប្រក់អញ្ចឹងមកបាទហើយធ្វើបកគោលពាត់អញ្ចឹងមកបកគោលជុំវិញអញ្ចឹងយើងប្រើបកគោលទាំងអស់បើពី10ម៉ែត្រយើងប្រើបកគោលទៅមកជារៀងមើល1 2 3 4 5បាទបកគោលតែ10ដើមឯងសងខាងបាទហើយនឹងប្រើខាងលើខ្លះដើម្បីប្រក់សំណាញ់ពណ៌ខៀវបាទការពារស្លឹកឈើជ្រុះបាទការពារកុំឲ្យកម្ដៅខ្លាំងពេកអីចឹងណាបងប្អូនបាទឥឡូវយើងទៅមើលខាងនោះវិញបាទមកថតដាក់ត្រាក្រាលកស៊ូហើយហ្នឹងគឺប្រវែងប្រមាណបាទនេះចូលមកមើលថតដាក់ក្រាលតង់ហើយបាទក្រាលតង់ហើយគឺបដោយតែ3ម៉ែត្រទេហើយទៅតឹង2ម៉ែត្រហ្នឹងបាទអញ្ចឹងយើងមើលទៅការសាងសង់ដំបូងបាទនៅសល់ខ្សែភ្លើងអីញ៉ៃញ៉ៃឡើយទេបាទនេះយើងដាក់ចោលកដាលដើម្បីប្រកបតយោសម្រាប់ប្រហូរទឹកចេញហ្នឹងហើយនេះប្រហូរទឹកចេញបាទប្រហូរទឹកចេញព្រោះដើម្បីលាងអាងគឺយើងត្រូវតែមានកន្លែងដោះទឹកប្រហូរទឹកចេញបាទអញ្ចឹងនេះយើងមើលពីខាងនេះទៅវិញគឺប្រវែងនេះគឺ12ម៉ែត្របាទ12ម៉ែត្រគុណ2 20ប្រហែលការ៉េចេះបាទ12 24ម៉ែត្រការ៉េទេបាទអញ្ចឹងលក្ខណៈຂະຫນາດតូចអ្នកណាក៏អាចធ្វើបានបាទបងប្អូនអាចធ្វើបានគ្រប់គ្នាតែម្ដងបាទកន្លែងនេះគឺយើងនឹងក្រងដាក់ទៅជាបំពង់បង្ហូរទឹកចេញបាទអញ្ចឹងហូរទៅបាទទៅកន្លែងនេះវាទៅទៀបជាងគេអញ្ចឹងយើងហូរទៅទីតាំងខាងនោះបាទទីតាំងខាងនោះហ្នឹងហើយបាទនេះគឺជាបាទសាំងទឹកបាទសាំងទឹកដែលយើងនឹងកល់ទុកទឹកសម្រាប់ដោះដូរបងប្អូនបាទសាំងនេះបដោយ6ម៉ែត្របាទកម្ពស់3ម៉ែត្រហើយទៅតឹង2ម៉ែត្រកន្លះបងប្អូនបាទអញ្ចឹងទឹកច្រើនដែរយើងអាចដោះដូរបានប៉ុន្តែបើបងប្អូនអត់មានលទ្ធភាពធ្វើអាងអញ្ចឹងបាទយើងអាចប្រើទឹកអណ្ដូងដែលមានស្រាប់បាទយកមកដូរមកប៉ុន្តែធ្វើយ៉ាងណាកុំឲ្យទឹកដូងនោះមានសារជាតិពុលបាទអញ្ចឹងនៅពេលដែលយើងដាក់ទឹកចូលមកក្នុងអាងកស៊ូនេះគឺធ្វើម៉េចឲ្យទឹកហ្នឹងគឺស្អាតបាទมันមានកំហាប់អំបិលបាទកំហាប់ដេញកបោអីបាទដែលធ្វើឲ្យបកាឬបកងបាទដែលយើងដាក់ទៅនឹងងាប់បាទបងប្អូនអញ្ចឹងបើយើងមើលទីតាំងនេះគឺទីតាំងដីមិនធំទេបាទយើងអាចដាក់ចិញ្ចឹមជាលក្ខណៈគ្រួសារបាទឲ្យតែយើងចិញ្ចឹមត្រូវតាមបច្ចេកទេសទៅគឺយើងនឹងបានបទពិសោធន៍ហើយយើងអាចពង្រីកឲ្យធំជាងនឹងនៅពេលក្រោយបាទអញ្ចឹងពេលដែលយើងចាប់ផ្ដើមដំបូងបាទចាំຂະຫນາດធំពេកទេបាទវាជាការយកបទពិសោធន៍ផងនៅពេលដែលយើងបានបទពិសោធន៍ហើយគឺយើងអាចពង្រីកបានពេលនោះយើងមិនមានហានិភ័យខ្ពស់ទេបាទអញ្ចឹងការរកស៊ីសំខាន់គេហៅថាចាប់ផ្ដើមឲ្យតិចបាទហើយហានិភ័យតិចគឺយើងមានសង្ឃឹមច្រើនបាទអង់គ្លេសគេហៅថាthink smart start small បាទអញ្ចឹងសុភាសិតមួយនេះគឺមានតម្លៃធំធេងណាស់បាទឥឡូវយើងមើលពិនិត្យការសាងសង់វិញដូចជាមិនពិបាកទេបងប្អូនអាចធ្វើបានបាទធ្វើបានយើងគ្រាន់តែកងបើខាងលើនេះគឺយើងប្រើអាមេបដោយបាទ
mê bà đói tập 7 đấy bà ní muối bà phí nu khoảng nó 7 bà chẳng đam tốn mình ở trànประมาณđấy bằng ổn bà hay mơ ca tròn ní cứ tròn tán cứ dân pra sao saoสวัสดิភាពនេះបាទសោចរសวัสดิភាពហ្នឹងឥឡូវនៅទីផ្សារសបោបងប្អូនចងអាហ្នឹងស្រួលងាយជាងលក់ងាយជាងអីទៀតបាទហើយវាថោកបាទហើយចង់ចងទំហំប៉ុណ្ណាតូចធំអីគឺតាមចិត្តយើងហ្មងស្រួលហ្មងបងប្អូនបាទហើយចំពោះឫស្សីដែលយើងអាចដំបានបាទដំជាផ្ទាំងហ្មងបាទដំជាផ្ទាំងហើយលើកដាក់ហ្មងពោះឲ្យត្រូវលើកដាក់ពឹបហ្មងបាទ3ម៉ែត្រ2ម៉ែត្រ2ម៉ែត្រ2ម៉ែត្របាទហើយបងប្អូនថាមិនចង់ធ្វើជាផ្ទាំងវាយធម្មតាបាទហ្នឹងហើយវាយធម្មតាបាទឥឡូវយើងនិយាយពីរយៈពេលនៃការសាងសង់បាទសាងសង់នេះទំហំប៉ុណ្ណឹងយើងសង់ចំណាយពេលប្រហែលជាបាទយើងមិនសូវមានពេលច្រើនអាច3ថ្ងៃឬក៏4ថ្ងៃបាទហ្នឹងតាមលបឿនដែលយើងធ្វើការកាលណាយើងខំប្រឹងធ្វើការកាន់តែលឿនគឺយើងអាចធ្វើបានរហ័សបាទអញ្ចឹងបងប្អូនអាចធ្វើបានបាទខ្ញុំជំរុញទឹកចិត្តឲ្យជួយធ្វើទៅដើម្បីឲ្យជីវភាពគ្រួសារបានធូរធារហើយវាជួយដល់សង្គមជាតិយើងជួយឲ្យសេដ្ឋកិច្ចទីយើងហ្នឹងវារីកចម្រើនហ្នឹងហើយដើមទុនជំហានដំបូងនេះគឺអស់ប្រហែលជា50ម៉ឺនទេបងប្អូនបាទ50ម៉ឺនអញ្ចឹងយើងអាចមានលទ្ធភាពធ្វើទាំងអស់គ្នាបាទអញ្ចឹងដំណើរការនៃការដាក់ទឹកដាក់អីឬក៏ការចិញ្ចឹមជ្រើសរើសពូជអីខ្ញុំនឹងបង្ហាញនៅក្នុងវីដេអូក្រោយបាទអរគុណច្រើនហើយបើសិនជាយល់ថាវីដេអូនេះមានប្រយោជន៍សូមជួយ like ជួយ share ជួយ subscribe ផងបាទបងប្អូនសូមបន្ថែមបន្តិចណាហ្នឹងហើយឫស្សីនេះគឺយើងទិញតាមមួយបាច់ទេមួយបាច់វាវែង3ម៉ែត្របាទគិតទៅអស់តែប្រហែលម៉ឺនហ្នឹងបាទបូកផ្សំចូលគ្នាទៅបានយើងអស់50ម៉ឺនហ្នឹងបាទមួយបាច់តែ30000ទេបងប្អូនបាទហើយបើយើងមើលប្រភេទតង់វិញបាទតង់នេះគឺតង់ល្អហើយថ្លៃបាទហើយបើសិនជាយើងយកប្រភេទធូរថ្លៃជាងនេះពួកពណ៌សគឺមកហើយហ្នឹងមកនេះហ្នឹងអស់ប្រហែលជា20ម៉ឺននេះបាទអញ្ចឹងសរុបទៅមិនដល់50ម៉ឺនទេបងប្អូនតែបើយើងថាចង់ប្រើរៀងយូរតិចប្រើតង់ពណ៌ខៀវហ្នឹងល្អហ្នឹងមកបាទអញ្ចឹងដើមទុនទាំងអស់ហ្នឹងហាលជា50ម៉ឺននេះបងប្អូនបាទសូមអរគុណ